អ្នកនាងសឿសុធិរាលើកឡើងថាការចែកលុយឲ្យគ្នាចាយក្នុងរដូវបុណ្យទានក៏ចាត់ទុកថាជាការធ្វើបុណ្យមួយដែរបើនិយាយពីអតីតតារាសម្ដែងស្រីអ្នកនាងសឿសុធិរាជឿជាក់ថាមហាជនអ្នកប្រើប្រាស់បណ្ដាញសង្គមជាពិសេសអ្នកស្នេហាវិស័យសិល្បៈប្រកាសជាបានស្គាល់ច្បាស់ហើយអតីតតារាសម្ដែងស្រីរូបនេះកើតនៅថ្ងៃទី5ខែឧសភាឆ្នាំ1987នៅសង្កាត់ផ្សារដើមថ្កូវក្រុងភ្នំពេញនៅក្នុងគ្រួសារមួយដែលមានជីវភាពមធ្យមជាកូនស្រីពៅក្នុងគ្រួសារដែលមានបងប្អូន8នាក់ស្រី5នាក់និងប្រុស3នាក់អ្នកនាងសឿសុធិរាបានរៀបការជាមួយនឹងលោកសាពូនមីតាដាដែលជាអតីតអ្នកចម្រៀងប្រចាំនៅផលិតកម្មរស្មីហងមាសនិងមានកូនចំនួន2នាក់ដោយកូនទី1មានឈ្មោះថាសាពូនតារាភិមាននិងកូនទី2មានឈ្មោះថាសាពូនតារាបរោះយ៉ាងណាមិញជីវិតគូរបស់អ្នកនាងសឿសុធិរានិងលោកសាពូនមីតាដាក៏បានចែកផ្លូវគ្នាផងដែរធ្លាប់តែជាតារាសម្ដែងដែលមានគេឈ្មោះល្បីល្បាញនិងមានជីវភាពធូរធារប្រើជីវិតយ៉ាងហៃសូតែពេលនេះអតីតតារាសម្ដែងស្រីរូបនេះបានធ្លាក់ខ្លួនដល់ចំណុចសូន្យនិងបានបាត់បង់មនុស្សជាទីស្រឡាញ់ជាបន្តបន្ទាប់ផងដែរហើយរហូតមកដល់ពេលនេះអ្នកនាងសឿសុធិរាហាក់មិនទាន់ទទួលបានការងារសិល្បៈឬក៏ការងារប្រម៉ូទផលិតផលអ្វីនៅឡើយបើទោះបីជាគេធ្លាប់ដឹងថានាងជាអតីតតារាសម្ដែងស្រីដែលធ្លាប់មានសមត្ថភាពនិងទេពកោសល្យក្តីអ្វីដែលគួរឲ្យគាត់សម្គាល់ពេលនេះអ្នកនាងសឿសុធិរាក៏នៅតែបន្តទម្លាក់លេខកងធនីកាដើម្បីសូមការជួយជ្រោមជ្រែងពីសំណាក់មហាជនផងដែរក្រោយពីរក្សានៅភាពស្ងប់ស្ងាត់មួយរយៈបន្ទាប់ពីបងស្រីបានទទួលមរណភាពនោះពេលនេះអ្នកនាងសឿសុធិរាបានបង្ហាញសកម្មភាពនៅលើបណ្ដាញសង្គមឡើងវិញដោយបានសួរសុខទុក្ខដល់អ្នកគាំទ្ររបស់ខ្លួននិងបានលើកឡើងថាអ្នកនាងមិនសុខសប្បាយទេមិនតែប៉ុណ្ណោះអតីតតារាសម្ដែងល្បីលំដាប់ជួរមុខរូបនេះក៏បានទម្លាក់លេខគណនីធនាគាររបស់ខ្លួនដោយភ្ជាប់មកជាមួយផងដែរបន្ថែមលើពីនេះអ្នកនាងសឿសុធិរាក៏ភ្ជាប់ជាមួយនឹងពាក្យមួយឃ្លាទៀតថាការបាញ់លុយឲ្យគ្នាចាយក្នុងរដូវបុណ្យទានក៏ចាត់ទុកជាការធ្វើបុណ្យមួយដែរជាមួយនឹងការផ្ដល់កម្លាំងចិត្តពីសំណាក់មិត្តក្នុងបណ្ដាញសង្គម Facebook គេក៏បានឃើញមានមហាជនអ្នកប្រើប្រាស់បណ្ដាញសង្គមនិងអ្នកសិល្បៈមួយចំនួនក៏បានបង្ហាញនៅក្តីអាណិតនិងបានផ្ដល់ជាថវិកាខ្លះៗដល់អ្នកនាងសឿសុធិរាផងដែរមិនត្រឹមតែអ្នកនាងសឿសុធិរាទេដែលធ្លាក់ខ្លួនបែបនេះសូមបីតែអតីតស្វាមីរបស់អ្នកនាងគឺលោកសាពូនមីតាដាក៏បានអះអាងថាខ្លួនក្រសូមបីតែដីមួយចង្អាមក៏មិនមានដែរអ្នកនាងសឿសុធិរាត្រូវបានគេមើលឃើញថាជាសិល្បៈករណីមួយរូបដែលមានខ្សែជីវិតអភ័ព្វព្រោះមិនត្រឹមតែបែកបាក់គ្រួសារនិងធ្លាក់ខ្លួនខ្សត់ខ្សោយប៉ុណ្ណោះទេសូមបីតែឪពុកម្ដាយនិងបងស្រីក៏ត្រូវបានចាក់ចែងជាបន្តបន្ទាប់ក្នុងរយៈពេលដ៏ខ្លីផងដែរសប្តាហ៍ថ្ងៃទៀតសោតអ្នកនាងសឿសុធិរាក៏មិនទាន់មានឱកាសទទួលបាននៅការងារថ្មីនៅក្នុងអាជីពសម្ដែងដូចមុនឡើយទោះបីកន្លងមកគេធ្លាប់ដឹងថានាងជាតារាស្រីលំដាប់ជួរមុខមួយរូបក៏ដោយពេលនេះអ្នកនាងសឿសុធិរាកំពុងតែរស់នៅជាមួយនឹងកូនប្រុសស្រីទាំងពីរនាក់ដែលមិនទាន់ពេញវ័យនៅឡើយ